ព្រះអាទិត្យនៅរដូវរងាមានអ្នកសិក្សាម្នាក់ចេះតែទៅផ្ទះលោកគ្រូម្ចាស់ស្រុកជារៀងរាល់ថ្ងៃមិនដែលខានឡើយថ្ងៃមួយពេលដែលគេទៅដូចសពដងនោះស្រាប់តែត្រូវលោកគ្រូម្ចាស់ស្រុកប្រាប់ទៅគេថាទោះជាមិត្តភាពរបស់យើងមានភាពជិតដិតប៉ុណ្ណាក៏ដោយក៏ខ្ញុំមិនចង់ឲ្យអ្នកឯងមកតែទីនេះរៀងរាល់ថ្ងៃបែបហ្នឹងដែរ បញ្ចប់សម្ដីគាត់ក៏និទានរឿងមួយឲ្យកសិករនោះស្ដាប់បន្តថាមានគេសួរអ្នកសិក្ស្សាម្នាក់ថាព្រះអាទិត្យល្អត្រចះត្រចង់និងខ្ពង់ខ្ពស់ណាស់ប៉ុន្តែហេតុអ្វីបានជាមិនដែលឮនរណានិយាយថាស្រឡាញ់និងចង់ថ្នាក់ថ្នមវាសោះអញ្ចឹងអ្នកសិក្ស្សាស្ដាប់យល់ន័យក៏សងសម្ដីទៅវិញភ្លាមៗថា ថ្ងៃណាក៏ព្រះអាទិត្យជះពន្លឺកំដៅសោសែងមកលើរាងកាយរបស់យើងដែរប៉ុន្តែទោះតែដល់រដូវរងាមេឃបាំងកំដៅរបស់វាជិតនោះទើបយើងដឹងថាវាមានតម្លៃប៉ុណ្ណាគម្លាតឆ្ងាយធ្វើឲ្យកាន់តែឃើញសម្រស់របស់ដែលស្អាតនៅពេលមានតិចទើបមានអារម្មណ៍ថាវាមានតម្លៃ តាមហេតុផលដូចគ្នានេះយើងអាចយកមកបកស្រាយចំពោះរឿងព្រះអាទិត្យនេះបានតាមទស្សនៈខាងសង្គមសាស្ត្រមនុស្សជាសត្វរបស់សង្គមប៉ុន្តែក៏មិនមែនមានន័យថាមនុស្សយើងមិនត្រូវការភាពជាឯកជននោះដែរទោះបីជាយើងត្រូវចូលរួមរស់នៅក្នុងសង្គមប៉ុន្តែគ្រប់គ្នានៅតែត្រូវការមានសេរីភាពនៅពេលខ្លះដែរ ដូច្នេះបើទោះជាមិត្តជិតស្និទ្ធដែលគ្មានភាពលាក់បាំងនឹងគ្នាក៏ដោយក៏គួរតែមានគម្លាតដែលសមរម្យដើម្បីឲ្យម្ខាងៗមានសេរីភាពរបស់ខ្លួនឯងដែរដោយពាក្យថាការវាយលុកត្រូវតែម្ដងតឹងម្ដងធូរក្នុងការធ្វើទំនាក់ទំនងនឹងមនុស្សក៏ដូចគ្នាដែរ កម្រិតបន្តឹងសម្ព័ន្ធភាពនោះខ្លាំងពេកព្រោះសម្ព័ន្ធភាពស្អិតរមួតពេកវាអាចធ្វើឲ្យកើតមានភាពឆាប់ធុញទ្រាន់បានចំពោះបញ្ហាកម្លៀតនេះមនុស្សកាលពី2000ឆ្នាំមុនធ្លាប់លើកឡើងថាមនុស្សស្អាតគឺស្ថិតនៅត្រើយម្ខាងទៀតនៃទន្លេនារីស្អាតដែលមិនទាន់ជាកម្មសិទ្ធិរបស់យើងមើលទៅស្អាតឥតទាស់ហើយអ្វីៗក៏ល្អគ្រប់សព សមរស់ដែលកើតចេញពីគម្លាតតែងតែធ្វើឲ្យមនុស្សស្រមើស្រមៃចង់បាននិងស្វាស្វែងរកជាទីបំផុតដែលធ្វើឲ្យមានសេចក្តីប្រាថ្នាដែលមិនអាចទប់ស្កាត់បានដូច្នេះមនុស្សឆ្លាតត្រូវតែចេះរក្សាគម្លាតឲ្យបានសមល្មម